ារីស្វាមីបានលឹងបដញ្ញាគ្មានទេមេបាបានអើយពោជ័យមួងស្មងអូនស្មងរំរួលនឹងគ្នាអប់ប្រសាងមិនរៀសាងជីវិតថ្មីរបបយំបានចាប់ដៃសើក្រុមគ្រួសារ47ឆ្នាំដកជួបជាណាស់ចងចាំមិនលេចប្រវត្តិសាវតាយើងបានហើយនៅឆ្លងវាលវត្តសង្សារជួចត់ខ្លោចសាទុកស្រីប្តីប្រុសមិនមិនចាស់ជីវិតអូនបងគឺជាក្បួនតស៊ូអំណត់សំពីប្រងជីវិតបងចេញប្រងយុទ្ធកុំតែបនក្បត់ពោពតរឹងឆាបងតេញបនក្បត់